ឃើញផ្លូវនេះរំភើបវិញហ្មងលែងលែងសឹកក្តៀនណាព្រោះអានេះដោះតាំងផ្លូវវិញផ្សេងមកទៅអូល្អជាងទឹកខាងនោះទៀតអូយដល់ឃើញផ្លូវនេះរំភើបហ្មងបងឈឺមកប្រហែលថ្ងៃមកដល់ឃើញផ្លូវបងឯងនេះលែងឈឺអូថ្ងៃនេះអំពាវនាវហ្មងអំពាវនាវបងប្អូនប្រជាពលរដ្ឋនៅតពាំងក្លឹងនៅណានេះចង់មកកំសាន្តអាកន្លែងខាងមុខក្រោនក្រោនរោងចក្រក្រោន បាទចាក់ក្រោមនេះ រោងចក្រក្រោនផ្លូវចោមចៅផ្លូវវិញស៊ីមកខាងក្រោយតំបន់ទេសចរស្អាតណាស់លោកម្ចាស់អើយព្រោះអាកន្លែងនេះធ្វើបានណាប្រជាពលរដ្ឋសប្បាយចិត្តណាអានេះនេះកន្លែងនេះឆេះធ្លាប់ឆេះបងអូយបងឯងមានឆេះមានអីប៉ះពាល់រោងចក្រមិនដឹងជួយមិនអីឡានទឹកអីណារួចអូបងអានេះទឹកមកពីណាពីលើមកវិញបុកចូលយើងវិញអត់ទេបុកចូលយើង ឃើញផ្លូវនេះរំភើបវិញហ្មងលែងលែងសឹកក្តៀនណា បាទលឺលឺបងនេះតំនិយាយមួយខ្ញុំមិញភាសាមួយខ្ញុំមិញឥឡូវគាត់ទៅផ្ទះផ្លូវគាត់ជួយមកគាត់ ហើយគាត់មកនឹងហ្មង បាទគាត់សុំសួរជាមួយខ្ញុំស្នើទៅលើថា អូ បើកផ្លូវអញ្ចឹង មិនមិនខ្ញុំធ្វើជីកអានេះទៅកន្លែងយកអាកន្លែងហ្នឹងបងឯងធ្វើផ្លូវបណ្ដោយខ្ញុំដាក់លូខ្ញុំសុំគោលការណ៍លោកអាបាខានអូលោក ដាក់លូ ដាក់លូ បាទដូចនៅ បាទដាក់លូ ប្រអប់លូ បាទបាទមេ អា2ម៉ែត្រ2ម៉ែត្រ3កង់មកទឹកហូរវឹងអានេះខ្លាយបងងាប់ហើយរំដោះណោះតួបរោបងឯងមកទឹកអស់ហ្មងអូយបងឯងធ្លាប់តែឃើញនៅខាងនោះដល់មកឃើញស្ដែកលេងបាត់អស់កម្លាំងហ្មងអា stress នឹងប្រហែលមកដល់នៅនេះទាំងអស់ មានស្លេះកន្លែងនេះដល់មកឃើញកន្លែងនេះ កន្លែងនេះស្អាតវាមានអារម្មណ៍វិញអូយខ្ញុំដល់ឃើញផ្លូវដល់ឃើញអានេះមានផ្លូវអត់មានមនុស្សដើរ ចា អានោះមានមនុស្សដើរអត់មានផ្លូវអាផ្លូវទួបរោបងឯងចេញពីអានេះមកពីទួបរោមកមានទាំងអស់ទួបរោមិនដោះផ្លូវទួបរោមកព្រោះអានេះខ្លីផងបើទៅមុខយើងឆ្ងាយមកពីនេះមកប្រូចអូសផ្លូវវិញស្រេងមកអស់អាលេងផ្លូវចោមចៅយើង នៅកម្មករនៅនេះ ឬកម្មករនេះស្រួលដើរចេញចូលមកពីនោះគូស្រួលទៀតអានេះប្រើដៃខ្លីវិញនោះមើលគេបកគោលគេគេបោះឲ្យរួចស្រែចឹងនោះ បាទប្រកប គេដឹងអស់ហើយហ្នឹង បាទបោះគាត់មកខាងមកខាងចំមកហ្នឹងហ្មង បាទ មកខាងនេះបោះបោះមេខាងបោះញ៉ាកុកអាន បើបើផ្លូវនេះបងម្ចាស់ដីអូចុយ អូមិនស្ទើរណា អាចបាន ចុះបងឯងមានអី នឹងត្រូវតែចូលរួមហ៎អេទៅ អូថ្ងៃនេះអំពាវនាវហ្មងអំពាវនាវបងប្អូនប្រជាពលរដ្ឋនៅតពាំងក្លឹងនៅណានេះចង់មកកំសាន្តអាកន្លែងខាងមុខដ្រូនអូដ្រូន ក្រោ អូក្រោនក្រោនក្រោនរោងចក្រក្រោន បាទចាក់ក្រោមនេះ រោងចក្រក្រោនផ្លូវចោមចៅផ្លូវវិញស្រេងហើយផ្លូវចោមចៅផ្លូវសោមចៅមកខាងក្រោយតំបន់ទេសចរស្អាតណាស់លោកម្ចាស់អើយ អូតាមេថាមេទៅដាក់បើកផ្លូវចេះហិតល្អ អូ បាទ អរគុណច្រើនណាស់បងអើយដាក់តលូមកនេះ យើងយកផ្លូវក្នុងកន្លែងយើងនេះផ្លូវនេះទៀត អូល្អអើយបងស្រីម្ចាស់ផ្ទះបានកន្លែងនេះមួយជំរឿខ្ញុំសុំគូការខ្ញុំសុំគូការលោកអាបាខានខ្ញុំហើយម្ចាស់ទៅទៅជែកគ្នានេះយកអានេះយកអានេះបានផ្លូវហុយភ្ជាប់ទៅវិញស្រេងហើយមកហុយនេះបងឯងជាប់20 30ម៉ែត្រដែរហ្នឹងព្រោះអានេះយកតែ10ម៉ែត្រមកទួបរោមក បាទ វឹងឈឹងហ្មង ផ្លូវបុកទៅ បាទផ្លូវបុកជាមួយផ្លូវ ផ្លូវទៅអាចំផ្លូវ បាទអានេះរោងចាក់ចេញមកសบายដើរបាត់ហើយដើមវិធាពូនេះបេះលក់ទៀតព្រោះណាទៅដេកអូអានេះនេះដេកចាំគោពីក្មេងៗអញ្ចឹងនឹកឃើញអាហ្នឹងដេកចាំគោអូអានេះបានផ្លូវអស់ហើយបើសិនជានេះឯងជួយយកអាផ្លូវកណ្ដាលចេះហ្មងអត់ទេហៅអុកញ៉ាទាំងពីរហ្នឹងលះបងម្នាក់5ម៉ែត្រម្នាក់5ម៉ែត្រ ផ្លូវមានទួលស្រាប់ បាទសូមគូការអានេះមានអស់ហើយហ្នឹង បាទ សូម5ម៉ែត្រ5ម៉ែត្រមកឈូសមកស្អាតចេះដោះមកឲ្យទាំងអស់កតលបងចេញមកម្នាក់5ម៉ែត្រព្រោះអានេះដោះតាំងផ្លូវវិញផ្សេងមកទាំងអស់ ជាប់ពីនោះមក ល្អជាងទឹកខាងនោះទៀតអូយដល់ឃើញផ្លូវនេះរំភើបមកបងបងឯងធ្វើអីគេ អឺធីមេ ធីអើយឃើញផ្លូវនេះឈឺមកប្រហែលថ្ងៃមកដល់ឃើញផ្លូវបងឯងនេះលែងឈឺ មេជិះចូលផ្ទះពីរដងមេមិនស្អាតស្អាតជាងដូចការមកកូវីដផ្ទះផ្ទះឡ ផ្ទះឡផ្ទះឡក៏ឃើញ ស្អាតឃើញមេហ្នឹងចូលចូលម្ដងនេះឃើញស្អាត ស្អាតហ្មងបងអើយបងធីអើយធ្លោកអានេះធ្លោកខ្មែរដាក់កន្លែងណាក៏ដោតដែរបោះធម្មជាតិអានេះត្រូវការចំណាយពេលវេលាច្រើនណាយកលុយនោះយកមកប្រើអាហ្នឹងបាន នេះស្រួលនេះមកឡានចេញចូលតាមនេះដឹកថ្ម បាទដឹកថ្មអាចដីចេញបងស្រីអើយអូយបាននេះក្តីសុកដល់ហើយនេះ អូបងនៅខាងនេះស្រួលហ៎ អូស្រួលដល់ហើយនេះតិចតិចឡើងក្តីសុកមែនហ្មងអូយអត់ដឹងតំបន់ទេសចរនេះពូយើងអើយនេះអត់មានដាក់ចាំត្រីចាំអីបានទេ មេហ្នឹងត្រីធំធំតែវាអត់បាយបាន អត់ហូប អញមួយលេងមួយពីរ ចាប់អត់បាន អត់បាន អានេះឆ្លាយគេ អឺមីក វេមេមុនភពមីបោះភពមីឥឡូវគេភពមីឡើងនេះចាក់ អូតែឃើញអាកាច់ជ្រុងនេះអូអានេះបងឯងធ្វើមកភ្ជាប់ជាមួយអាសាលានេះពន់ផ្លូវតាមនេះចេញមកប្រូចអើបរិយភពថ្មីអត់ភ្ជាប់មកត្រាំងបាល់ហ្នឹងណាអាកែងហ្នឹងយើងអត់ភ្ជាប់គ្នាមកដូចដាច់ឆ្ងាយពីគ្នាជួយមកអូស្រួលនៅណាមិនបាច់ធ្វើអីទេអា មុនមើលសិតតែព្រៃដល់ពួកគាត់មកបានមកតាមជីគាត់ធ្វើតូបធ្វើអីទៅបានគាត់ទៅស្អាតបាទ មានក្តារឆ្លទៀតអូដាក់បត់ភ្លេងព្រោះព្រោះទៀតណាទីម៉ានហើយជប់រៀនហ៎វិញមិនបានជប់រៀន ខ្ញុំមានអ្នកទីស្អី ណាទី8វាអាយុប៉ុន្មានឆ្នាំហើយ 7 ណាទី7អាយុប៉ុន្មានហើយអាយុ7ឆ្នាំជួយ7ឆ្នាំណាទី8វិញហ៎ ថ្នាក់ទី8 អូរៀនមកតៃអូអ៊ំស្ដាប់អត់បាន តែអូនឯងថាឈប់រៀន ចុះហ្នឹងនៅវត្តបាន អូ វាយហ្នឹងហ្នឹងឆ្ងាយ ហើយខ្ជិលទេអី អត់ទេប៉ាអីទៅគាត់ថាខ្ជិលទៅ ហឹមប៉ាឯងខ្ជិលមែនណា វាយ ណែ ហ្នឹង ណែប៉ាកំងហើយហេមិនដែរម៉ែឪណាអត់ឲ្យកូនទៅរៀនទេ វិញមិនអត់ស្គាល់អ៊ំហើយមើលតាមអីគេ មើលតាម TikTok មើលតាមទីតុង ខ្ញុំមើលតាមទីរូបធំតាម TikTok យោ YouTube ទៀតអូចាកូនស្រីនេះ ខ្ញុំមើលតាម TikTok មើលតាមទីតុងស្គាល់អ៊ំស្គាល់អីណា គាត់សាងអំបី មើលមិនបានដឹងចំណាំអ៊ំហ៎ ចំណាំ ចំណាំកន្លែងណា ហៅ ហ៎ ពាក់ហើយ ពាក់អាវខៀវហ្នឹងងាប់អញអាវទៀតអើយអាវហ្នឹងអាវមានពីរអាវហ្នឹងតិចវាស្រួលអើយបងឲ្យមកដល់កន្លែងនេះដេកស្រួលណា